េញមកអត់ពួកយកចង្ក្រងស្រុបព្រលឹងអញ្ចឹងគេមិនស្វាងវិញទៅហើយលោកគ្រូអញ្ចឹងក្រោយមកខ្ញុំត្រូវធ្វើយ៉ាងម៉េចទីធ្វើរបៀបម៉េចគឺប្រកាសជាទៅឈរនៅម្ខាងរងចាំមើលលខោនណាខ្ញុំគួរនិយាយរបៀបម៉េចបើនិយាយទៅនេះមិនជឿគិតយ៉ាងម៉េចចាំមើលសិនចាំគិតទីពេលនេះមានរឿងហើយនឹងគិតស្អីទៀតយ៉ាងច្រើនត្រូវនឹងស្ដីឲ្យប៉ុណ្ណោះខ្ញុំធ្វើស្អីនឹងរកខ្ញុំមិនកាអីហ៎ត្រូវហើយចូលក្នុងចាំនិយាយយ៉ាងម៉េចនឹងចូលទៅអីនេះលោកបងធ្វើស្អីនឹងមិនកតក់ស្លុតម្ល៉េះអឺមានរឿងពាក់ព័ន្ធនឹងបងឆេងមែនទេអេកុំអាននិយាយមិនតែក៏មិនមែនជារឿងល្អអីដែរអោខ្ញុំតាំងស្មារតីស្ងប់សិនអឺនិយាយដែរអេឈប់សិនបិទមកខ្ញុំលន់លឿនណាស់ខ្ញុំនៅមិនទាន់ត្រៀមលក្ខណៈទទួលយកដំណឹងអាក្រក់អីផងដំណឹងអាក្រក់គឺតាក់ទងនឹងអ្នកប្រុសអាយយមិនក៏មិននិយាយពីដំបូងធ្វើឲ្យខ្ញុំអារម្មណ៍អត់ប្រយោជន៍ខ្ញុំស្មានថាបងឆេងរបស់ខ្ញុំគាត់មានប្រពន្ធកូនហើយនឹងអត់បារម្ភពីអ្នកប្រុសទេហ៎មកប្រុសខ្ញុំមានអីគួរបារម្ភដំណឹងអាក្រក់របស់គាត់នឹងខ្លាចទៅជាដំណឹងអាក្រក់របស់គេក្នុងពេលឆាប់ឆាប់នេះហើយបានទេម៉េចខ្ញុំមកទីហោះឲ្យស្ដាប់ឧទាហរណ៍មានសត្រូវមករបស់ប្រុសខ្ញុំសងសឹកចាត់ទុកជាដំណឹងអាក្រក់ទេតែតាមវិជ្ជាគុណរបស់គាត់លោកបងយល់ថាសត្រូវនេះអាចធ្វើគាត់បានទេរឿងនេះប្រហែលជាទៅវិញទាំងប្រាជ័យហើយអញ្ចឹងគេត្រូវហើយប៉ុន្តែលើកនេះមិនដូចគ្នាទេអ្នកប្រុសគាត់ប្រហែលជាសំបីតែអាយ៉ាមិនដឹងគួរនិយាយយ៉ាងម៉េចទេគាត់យ៉ាងម៉េចនឹងគាត់តែគាត់យ៉ាងម៉េចឆាប់និយាយទៅនេះនឹងជីនទីងចង់ឲ្យអ្នកប្រុសរៀបការជាមួយនឹងនាងតែត្រឹមអ្នកប្រុសបកាច់នាងក៏យកចង្ក្រងស្រុបព្រលឹងមកចង្ក្រងស្រុបព្រលឹងអត់មានមើលខុសទេខ្ញុំបានមើលឃើញតែផ្ទាល់ភ្នែកបើខ្ញុំមើលមិនឃើញផ្ទាល់ភ្នែកទេខ្ញុំមិនហ៊ាននិយាយប្រៀបផ្ដាស់នោះនេះនេះតើលើគូធ្វើយ៉ាងម៉េចនេះនេះអីនេះកំមាត់មើលទុកឲ្យខ្ញុំគិតមើលសិនបងស្រីបងមីនេះបងស្ទាក់ពាក់ខាងនេះពិតជាស្អាតណាស់កំសាច់ចំអន់នៅបងអីនេះខ្ញុំមានសាច់ចំអន់បងឯណាខ្ញុំប្រាប់បងណាខាងនេះគឺបងប្រុសខ្ញុំមើលឃើញមុនគាត់ពេញចិត្តណាស់អញបងថាត់តែមើលបើសិនជាគាត់ឃើញបងស្ទាក់ពាក់ខាងនេះតើគាត់នឹងយ៉ាងម៉េចបងមិននឹងដឹងទៅហេហ៎ថងយ៉ាងម៉េចនឹងយ៉ាងម៉េចខ្ញុំដឹងហើយក្នុងនេះលាក់តែដោយអាកំបាំងអីមែនទេអាចមានអាកំបាំងអីទៅអញ្ចឹងខ្ញុំមើលហើយណាហេនេះគឺជាក្រងសពលឹងរបស់បងប្រុសខ្ញុំតាមិនណៃនឹងបងគឺគាត់ជូនបងអស់របស់សំខាន់យ៉ាងនេះខ្ញុំសងបងវិញបើសិនជាបាត់ខ្ញុំអត់មានអ្វីសងបងទេឈប់សិនប៉ុន្តែខ្ញុំយល់ថាថងនេះហើយនឹងអះរបស់បងដូចជាមិនសមនឹងគ្នាទេម៉ែនេះត្រូវហើយអីហូដល់បងយល់មិនដែរនឹងចំណែកពណ៌ដូចជាមិនសមគ្នាទេអេបងស្រីឥឡូវចេះទេខ្ញុំជួយបងទៅទិញមួយចិត្តទុកថាខ្ញុំជួយដល់បងដែរទេជំនួយមិនបាច់យ៉ាងម៉េចបងក៏ដឹងដែរបងថាខ្ញុំនេះគឺចង់បានភាពល្អគ្រប់ដងបាទបងចង់ផ្លែគាត់ញាក់អាគេទៅតែធ្វើល្អខ្ចោះហើយមែនទេតោះតែយើងតែអ
ជីងលៀនជីងលៀនហេរកឃើញហើយណែរកឃើញហើយប៉ះលេងរបៀបមិនទៅអឺរបស់នេះយកទៅអូកវីវាទៅកវីវាទៅយកមកកវីហីហ្នឹងហើយខ្ញុំសាក់លបងមើលណាចាប់ផ្ដើមទៅឈរស្រួលទៅលបងមានអីទេអត់មានអារម្មណ៍អីផងចម្លែកណាស់បើប្រាប់ខ្ញុំនិយាយថាមុនពេលគាត់រៀបការមួយយប់បានកវីរបស់នេះដាក់ចេតនាគាត់បានខៃរុករៀងរបស់ថ្លៃខ្ញុំសម្រាប់ឪពុកគាត់ហឹមបើអញ្ចឹងចម្លែកណាស់ចង្ក្រងស្រូបព្រលឹងសម្រាប់មនុស្សរឿងពីនេះគួរតែអត់មានតាក់ទងអីនឹងគ្នាទេមែនទេខ្ញុំយល់ថាស្ថានភាពនេះមានភាពដូចជាក្តារអុកហ៊ុនធីននិយាយរួមទោះយ៉ាងណាក៏ដោយរបស់នេះប្រកាសជាមានការតាក់ទងជាមួយនឹងអ្នកបោះសម្រាប់ឪពុកគាត់មានតាក់ទងអីទៅខ្ញុំមិននឹងដឹងទៅនិយាយរួមចក្រងសុបលឹងនេះគឺជាដានអញ្ចឹងយើងសាក់របស់មើលទៅឡោះមានអីទេអត់មានអីផងអញ្ចឹងសាក់ខ្ញុំទៅអត់បាទឈរស្រូបអូនមានអារម្មណ៍អីទេពុនញ៉ាអឺលំងទីងសាមអេក្លំជើងខ្ញុំថតសិនថ្ងៃក្រោយបងរៀបការហើយអត់មានឱកាសកំដៅបងទៀតទេដូច្នេះថ្ងៃនេះមិនស្វឹងមិនទៅវិញមិនងាយទេមកមួយពេលនេះខ្ញុំជូនបងជូនពូបងនឹងជិនទីងអរគុណយ៉ាងខ្លាំងពុនញ៉ាហើយមិននឹងថឹកខ្ញុំសប្បាយចិត្តប៉ុណ្ណាទេពីប្រកខ្ញុំពិតជាចង់រៀបការជាមួយនឹងចិនទិញខ្ញុំចង់នៅជាមួយនឹងរហូតនោះប្រកាសជាសំណាងរបស់ខ្ញុំបើអញ្ចឹងយប់នេះយើងមិនបាច់គេងទេញ៉ាំឲ្យច្រើនទៅលោការពិតខ្ញុំដឹងថានៅក្នុងចិត្តបងនៅតែមានលីហួនបាទនេះគឺពិតជានារីខ្លះពិតមែនតែនេះជាចាស់តែនេះគឺជាចាស់ខ្លះផ្លន់តែមានជួយអ្នកពិតប៉ុន្តែហេតុអីក៏នេះសម្រាប់ពួកខ្លួនហេតុហេតុហេតុសៀតទីងសានេះមិនត្រឹមតែដើម្បីខ្ញុំទេគឺដើម្បីឲ្យបងបានល្អដែរមានបងលីហូប្រកាសស្លាប់ Sit things ខ្ញុំធុញចិត្តគឺបានផលល្អទៅបងទីងសាំងបងភ្ញាក់ហើយនេះគឺតែបន្សាបស្រាដែលខ្ញុំឆុងឲ្យបងសុំទោសណាព្រឹកមិញខ្ញុំទៅតែដឹងថាម្សិលមិញបងញ៉ាំស្រាសវិញពុកខ្ញុំផ្ញើសបាត់មកសួរថាពួកយើងរៀបការថ្ងៃណារៀបការ
ថ្ងៃរៀបការរបស់ពួកយើងនេះថ្ងៃរៀបការរបស់យើងខ្ញុំបានសន្យាថារៀបការជាមួយនាងពីកាលនេះអ្នកប្រុសអ្នកប្រុសសូមជម្រាបអ្នកប្រុសមនុស្សក្នុងរាជវាំងមកដល់ព្រះរាជសាររបស់ព្រះគោណាមានដូចតទៅមុខតំណែងប្រធានយោធា5កងពលជាតំណែងខ្ពង់ខ្ពស់គួរតែប្រគល់ឲ្យអ្នកដែលមានសមត្ថភាពកូនប្រុសសម្ដេចភីងលីវសៀកតេងសាងគឺជាមនុស្សដែលមានសមត្ថភាពមានគុណសម្បត្តិយល់ដឹងពីកិច្ចការយោធាដូច្នេះត្រូវតែងតាំងជាមេតបខេតអានស៊ីប្រធានរាជបញ្ជានេះដល់គាត់ចប់រាជសារសូមសម្រាប់ព្រះជំនាញជំនាញយុគយឺនយូរទីងសាទូយ៉ាងណាក៏ដោយគុណមិនអាចធ្វើចឹងទេកាលពីមុនគុណឯងយល់ព្រមរៀបការជាមួយនឹងជីងទីនឥឡូវនេះសូមបីតែព្រះអង្គក៏តែងតាំងឯងជាមេតបដែរតែឯងបែរជាមិនចង់ធ្វើទៅវិញតើគុណឯងកំពុងធ្វើស្អីនឹងខ្ញុំមិនមែនប្រាក់កន្លះទេពុកគូតណាតើប្រដៅមកខ្ញុំមិនចូលចិត្តធ្វើមន្ត្រីទេខ្ញុំមិននឹងយកព្រមទៅគូនប្រុសទ្រង់ប្រមាថនិយាយមិនអះគឺមិននឹងគូនឯងប្រែកលាំងចឹងមិននឹងកើតទូយ៉ាងណាក៏ដោយខ្ញុំធ្វើជាមេតបដែរខាត់ហើយខ្ញុំក៏បរិការជាមួយចិនតិចដែរពុកប្រាប់គុណម្ដងទៀតបន្ទូបកូនណាមិនមានលេខសាច់ទេព្រះអង្គចេញរីបញ្ជាទៅហើយគូនឯងមិនអាចប្រឆាំងទេបើធ្វើចឹងគឺប្រឆាំងនឹងរីបញ្ជាណាពុកសក់ខ្ញុំនិយាយសិនរឿងដល់ថ្នាក់នេះទៅហើយគូនឯងមិនបាច់និយាយទេពុកថ្ងៃនេះមើលទៅទឹកមុខស្រស់បោះហើយខ្ញុំយល់ថាដូចជាស្រួលខ្លួនជាងមុនឆ្ងាយណាស់មិនតាំងតែងដូចកាលពីមុនទៀតទេព្រឹកមិញក៏ចាប់បិសាចបាប្រាប់ខ្ញុំហើយពិតមែនតែភ្លាមភ្លាមមិនអាចមានរូបរាងដូចដើមវិញតែក៏មិនចាំបាច់ចាំយូរដែរសុខទៅបងស្រីបើខ្ញុំតែដឹងថាខ្ញុំបងក៏មិនខ្លាចតែជាអញ្ចឹងដែរស្រីល្ងងពាក្យចាស់ពលថាជាលៀបមិនមែនគ្រោះបើជាគ្រោះជាមិនផុតដូចឯងនឹងទីងសានអញ្ចឹងកាប់ខ្ញុំនឹងតែងសានថ្ងៃក្រោយទៅជាយ៉ាងម៉េចនៅក្នុងពេលនេះខ្ញុំមិនតន់គិតទេឥឡូវរឿងដែលសំខាន់បំផុតនោះខ្ញុំខ្លាចទៅពេលដែលខ្ញុំជាវិញហើយយុទ្ធសាស្ត្ររបស់ខ្ញុំត្រូវបាត់បង់មិនអាចទេអេឥឡូវអញ្ចេះខ្ញុំយកកញ្ចក់បិសាយមកជួយមើលឲ្យអញបាយខ្នងម៉ាស់កាពិតគឺអត់ទម្លុះជីបចរយន្តធំអញ្ចឹងបានជានៅពេលសូរិយាចាំជិះអត់ពលឺយុទ្ធសាស្ត្ររបស់ឯងក៏អត់មានប្រសិទ្ធភាពបានចាំធ្វើមិនទៅអត់អីទេចាំខ្ញុំមានសម្រស់ឡើងវិញខ្ញុំជួយវាយទម្លុះឲ្យអរគុណហើយបងស្រីខ្ញុំចាក់តែជួយម្ដាយខ្ញុំមិនបានទេជួនតែឯណាតែការធ្វើជាសូនច្បាស់ណែឆ្លោះគ្នាទៀតហើយយីម៉ែសូគេទៅមិនដឹងជំនាញហេតុផលអីទេស្រីឈួននេះចេះតែប្រចាំជាមួយនឹងខ្ញុំអេចង់ដឹងថាហេតុអីហីមែនទេខ្ញុំប្រាប់ឯងទៅចុះប៉ិនមែនតើឯងគ្មានកំហុសប៉ុន្តែមកមាត់ឯងអាក្រក់មើលគួរឲ្យខ្លាចណាស់នៅមានទីនឹងមានបំណងមិនល្អចំពោះលីហួរផងបើមិនតាមមើលបានដែរហាអាយុដូចធនណាស់អ្នកម៉ែខ្ញុំខ្លាចក្នុងបន្ទប់អ្នកម៉ែព្រៀមសបូនពេកទើបយកផ្កានេះមកដាក់ដើម្បីឲ្យស្រស់បន្តិចអេដាក់ផ្កាហើយក៏ច្រើនម្លេះហួរហេតុពេកហេតុដឹងខ្ញុំគិតថាក្នុងបន្ទប់ឲ្យមានភាពស្រស់ស្អាតបន្តិចហើយអ្នកម៉ែក៏ឆាប់ជាឡើងវិញដែរលោកគឺសត្វសំពោចមកសួរសុខទុក្ខមួយសត្វសំពោចបើចឹងនាងគឺជាស្រីចង្រៃហើយលោកអាយ៉ាបាត់ហើយឈប់បកាយគ្នាទៀតទេណែណៃចាញ់តែឆាប់ប្រកែកជាមួយបងយាយអើទៀតតើយើងគឺជាកូនប្រុសណាអត់ធន់តិចទៅបានទេមិនមិនមិនខ្ញុំចង់ប្រកែកជាមួយគាត់ទេតែ